តាជាហោសួស្តីអ្នកនរគ្នា សូមស្វាគមន៍មកកាន់វីដេអូទី15នៃការចែករំលែក តកតងទៅនឹងវីដេអូបន្តអំពីមេរៀនមូលដ្ឋានគ្រឹះនៃភាសាចិន។ អញ្ចឹងថ្ងៃហ្នឹងខ្ញុំមកចែករំលែកបន្តទៀតជាមួយនឹងតកតងទៅនឹងពាក្យក៏ដូចជាឃ្លាដែលយើងដើរទៅផ្សារណា។ អញ្ចឹងបងប្អូនដែលចូលចិត្តដើរផ្សារ ទៅផ្សារទៅទិញអីវ៉ាន់អីផ្សេងផ្សេង ឃ្លីបវីដេអូនេះជូនជាពិសេសតែម្ដង។ បាទអញ្ចឹងកុំឲ្យខាតពេលវេលាយូរ យើងចូលទៅដល់មេរៀនរបស់យើងតែម្ដង។ បាទអញ្ចឹងពាក្យដំបូងយើងអានថា 狂街។ បាទ 狂街 បកប្រែមកថាដើរផ្សារ។ បាទសូមអានម្ដងទៀត 狂街 ដើរផ្សារ។ បាទពាក្យទី1 这个 这个 បកប្រែថាមួយនេះ។ បាទពាក្យទី2យើងអានថា បាទអូអធិស្ឋាន បាទផ្លេចអក្សរតួអក្សរមួយ។ បាទអញ្ចឹងយើងអានទាំងអស់គ្នា។ បាទពាក្យទី2 那个 បាទ 那个 បកប្រែថាមួយនោះ។ បាទ OK ឥឡូវបន្តទៀត ពាក្យទី3យើងអានថា 哪个 បាទ 哪个 មួយណា។ បាទអញ្ចឹងយើងចូលដល់ឃ្លាទី4 បាទយើងអានថា 多少錢 បកប្រែថាតើតម្លៃប៉ុន្មាន។ បាទឥឡូវយើងទៅដល់អឺឃ្លាទី5 怎麼賣 បាទ 怎麼賣 បានន័យថាលក់យ៉ាងម៉េច។ បាទអញ្ចឹងចំពោះឃ្លាទី4នេះយើងអាចប្រើសម្រាប់ក្នុងការសួរ ឧទាហរណ៍ថាយើងចង់សួរថាមួយនេះតម្លៃប៉ុន្មានអីចឹងទៅ យើងអាចសួរថាអឺ这个多少錢 បាទ 这个多少錢 ឬមួយក៏យើងឮគេនិយាយថា 这个多少錢 អីចឹងទៅ។ បាទហើយឃ្លាមួយទៀតយើងអាចសួរគេថាមួយនោះតម្លៃប៉ុន្មានអញ្ចឹង យើងក៏អាចសួរបានថា 那个多少錢 អញ្ចឹងបានដែរ។ បាទ 那个多少錢 ឬមួយក៏ 那个多少錢 បាទក៏អញ្ចឹងបានដូចគ្នា។ បាទអញ្ចឹងបន្តមកទៀតអឺយើងអាចភាគច្រើនយើងអាចសួរបែបនេះបានផងដែរ។ ឧទាហរណ៍យើងដើរកាត់អីផ្សារ ដើរកាត់អីកន្លែងគេលក់អីអញ្ចឹងទៅ ស្រាប់តែយើងឃើញគេដាក់លក់អីចឹង យើងចង់ដឹងថាអាហ្នឹងតម្លៃប៉ុន្មាន គេលក់យ៉ាងម៉េច លក់អីអញ្ចឹងណា។ បាទលក់យ៉ាងម៉េច ចង់សំដៅថាដូចគេលក់ក្នុងតម្លៃណា លក់តម្លៃប៉ុន្មានអីចឹង ក៏យើងអាចសួរគេបានថា 怎麼賣 បាទ 怎麼賣 怎麼賣 អញ្ចឹងយើងអាចសួរ 老闆 這個怎麼賣 បាទលោកតកែអាហ្នឹងលក់មិន ចង់បានន័យថាអញ្ចឹងណា។ បាទអញ្ចឹងយើងទៅបន្តទៀត។ បាទឥឡូវយើងមកបន្តទៀតជាមួយនឹងឃ្លាទី6ដែលយើងអានថា 一共多少錢 បាទបកប្រែមកថាសរុបទាំងអស់តម្លៃប៉ុន្មាន។ អញ្ចឹងឃ្លាហ្នឹងយើងប្រើនៅពេលដែលយើងទិញអីវ៉ាន់ទិញអីឲ្យគាត់ខ្ចប់អីគាត់អីរួចហើយ យើងត្រូវការតម្លៃ យើងចង់សួរគាត់ថាសរុបទាំងអស់តម្លៃប៉ុន្មានហើយយើងទិញហ្នឹង អញ្ចឹងយើងអាចសួរគាត់ថា 一共多少錢 បាទ 一共多少錢 សរុបទាំងអស់ហ្នឹងតម្លៃប៉ុន្មាន។ អញ្ចឹង 一共 一共 ហ្នឹងបានន័យថាសរុបទាំងអស់។ បាទ 一共 សរុបទាំងអស់ 多少錢 តម្លៃប៉ុន្មាន។ អញ្ចឹងសរុបទាំងអស់តម្លៃប៉ុន្មាន។ បាទអញ្ចឹងយើងប៉ុណ្ណឹងយើងអាចទៅទិញអីវ៉ាន់នៅផ្សារបានហើយ។ បាទតោះឥឡូវសូមឃ្លាទី7 អញ្ចឹងអីគេយើងអានថា 找錢 找錢 បាទ 找錢 បកប្រែមកថាអាប់លុយ ឬមួយក៏លុយអាប់អញ្ចឹងទៅ។ បាទសូមឃ្លាទី8 បាទ 找錯錢 បាទ 找錯錢 អាប់លុយខុស ឬមួយក៏អាប់លុយច្រឡំអញ្ចឹងណា។ អញ្ចឹងឃ្លាហ្នឹងប្រើនៅពេលដែលឧទាហរណ៍ថាយើងទៅទិញអីគេទៅ គេអាប់ឲ្យលុយគេអាប់លុយឲ្យយើងខុស ឬមួយក៏ច្រឡំអីនេះហើយ គឺជាពាក្យអាប់លុយខុស ឬមួយក៏អាប់លុយច្រឡំយ៉ាង។ បាទសូមអានម្ដងទៀត 找錯錢 បាទអាប់លុយខុស ឬមួយក៏អាប់លុយច្រឡំ។ បាទអញ្ចឹងសូមឃ្លាទី9 បាទ ចោអឺបាទសូមទោស បាទឥឡូវសូមឃ្លាទី9 បាទ 找你5塊 បាទ 找你5塊 អញ្ចឹង 找你5塊 ហ្នឹងបកប្រែថាអាប់ឲ្យអ្នក5ដុល្លារ។ អញ្ចឹង 5塊 5塊 យើងរៀនថ្ងៃមុនហ្នឹងបានន័យថាម៉េច5ដុល្លារមែនអត់? បាទ 找你 អាប់ឲ្យអ្នក បាទ 找你 អាប់ឲ្យអ្នក5ដុល្លារ។ បាទ找你五块អាប់ឲ្យអ្នក5ដុល្លារអញ្ចឹងសូម clear ទី10 clear ទី10យើងអានថាអឺ多找錢បាទ多找錢អាប់លុយលើសបាទអញ្ចឹងពេលដែលអាប់លុយលើសយើងអានថា多找錢អាប់លុយលើសបាទសូម clear ទី11បាទ少找錢បាទយើងផ្ទុយពី多找錢មិញគឺ少找錢បកប្រែថាអាប់លុយខ្វះបាទអញ្ចឹង clear ទី12យើងយកអាអាប់លុយលើសអាប់លុយខ្វះហ្នឹងរៀនយកមកបង្កើតជាប្រយោគ clear ទី12យើងអានថា你給我少找錢了បាទសូមអានម្ដងទៀត你給我少找錢了បាទអញ្ចឹងសូមអានឲ្យលឿនជាងនឹងបន្តិចបាទ你給我少找錢了អ្នកអាប់លុយឲ្យខ្ញុំខ្វះហើយបាទអញ្ចឹងពេលដែលគេអាប់លុយឲ្យយើងខ្វះយើងត្រូវតែប្រាប់គេបែបហ្នឹងប្រាប់គេថា你給我少找錢了បាទអ្នកអាប់លុយឲ្យខ្ញុំគឺខ្វះហើយបាទអញ្ចឹងឃ្លានឹងផងដែរអ្នកទាំងអស់គ្នាក៏អាចយកទៅបំបែកបដូរមកជាគេបាទបដូរមកជាអាប់លុយលើសអញ្ចឹងបើអាប់លុយលើសយើងថាម៉េច你給我អីគេបាទ多找錢បាទ多បាទសំទោស多找錢បាទអញ្ចឹងសូមម្ដងទៀត你給បាទ你給我បាទអីគេ多找錢了បាទអញ្ចឹងបានន័យថាអ្នកអាប់លុយឲ្យខ្ញុំលើសហើយនឹងបើសិនជាយើងប្រើឃ្លាបែបហ្នឹងវិញណាបាទអញ្ចឹងខ្ញុំគិតថាឃ្លាប្រមាណនេះបងប្អូននឹងវឹកហាត់រៀនផ្លាស់រៀនបដូររៀនឆ្លាស់ឃ្លាទៅមកទៅមកអញ្ចឹងណាបាទពីព្រោះថាខ្ញុំជូនជាឧទាហរណ៍ប៉ុណ្ណឹងសង្ឃឹមថាបងប្អូនអាចមើលជាលំនាំហើយឆ្លាស់ពាក្យឆ្លាស់ឃ្លាដែលយើងបានមាននៅក្នុងក្តារខៀនហ្នឹងបាទសង្ឃឹមថាបងប្អូនអាចយល់នៅអ្វីដែលខ្ញុំចែករំលែកនៅពេលនេះអញ្ចឹងបើសិនជាបងប្អូនចង់បានក្តារខៀននេះព័ត៌មានមេរៀនក្តារខៀនហ្នឹងបាទសូមអឺចូលទៅក្នុងរបា search នៅ Telegram ហើយសូមវាយពាក្យនេះបាទនៅក្នុងហ្នឹងយើងនឹងមានក្រុមមួយសម្រាប់តម្លាក់សន្លឹកមេរៀនហ្នឹងចូលឲ្យបងប្អូនទាញយកដោយ free ឥតគិតថ្លៃទេងាយស្រួលក្នុងការកត់មេរៀនបាទចាអរគុណច្រើនជួបគ្នាជាមួយខ្ញុំបាទនៅវីដេអូក្រោយ bye bye 再見。